안녕하세요, 여러분. 다음을 순서에 맞게 배열한 것을 고르십시오. បាទ 배열하다 រៀបចំណាបាទ 순서 លំដាប់លំដោយអញ្ចឹងសូមជ្រើសរើសអ្វីដែលបានរៀបចំត្រឹមត្រូវតាមលំដាប់លំដោយខាងក្រោមណាបាទអញ្ចឹងយើងមើលខា 약은 쓴 맛이 나는 것이 대부분입니다. បាទ 대부분 ភាគច្រើនណាឬក៏ស្ទើរតែទាំងអស់បាទអញ្ចឹងគេនិយាយថាម៉េចថ្នាំស្ទើរតែទាំងអស់ឬក៏ភាគច្រើន គឺមានរសជាតិល្វីងណាបាទសឿនម៉ាត់បាទស៊ឺតាល្វីងណាអញ្ចឹងសឿនម៉ាត់រសជាតិល្វីងណា 그래서 아이들이 자주 먹는 약은 달게 만듭니다. ហេតុដូច្នេះហើយថ្នាំបាទថ្នាំដែលក្មេងៗណាបាទឬក៏កូនង៉ែតជាច្រើនហ្នឹងដែលជាទូទៅសម្រាប់ញ៉ាំហ្នឹងគឺគេបង្កើតឡើងមានរសជាតិផ្អែមណាបាទ 달게 다 이 때문에 아이들은 보통 약 먹는 것을 싫어합니다. ដោយសារតែបែបនេះណាបាទ 이 때문에 ដោយសារតែបែបនេះក្មេងៗជាធម្មតាបាទ 싫어하다 មិនចូលចិត្តណាអញ្ចឹងដោយសារតែបែបនេះក្មេងៗហ្នឹងជាទូទៅមិនចូលចិត្តលេបលេបថ្នាំទេរ៉ា 어린이 감기 약이 단 맛이 나는 이유가 바로 그것입니다. បាទអញ្ចឹង 이유 បាទមូលហេតុ 바로 그것이 មានថាដោយសារតែមូលហេតុនេះហើយណាមានថាដោយសារតែមូលហេតុនេះហើយបានជាអីគេថ្នាំណាបាទថ្នាំផ្ដាសាយសម្រាប់ក្មេងៗហ្នឹងគឺមានរសជាតិផ្អែមណា 단 កន្លែងនេះមកពីអឺគុណនាមបាទដើមគឺ 달다 បាទដល់ពេលយើងបំបែកវាបាទទៅជា 단맛 បាទអញ្ចឹងមានរសជាតិផ្អែមណាបាទមានរសជាតិផ្អែមបាទអញ្ចឹងយើងមើលតើយើងជ្រើសមួយណាមុនគេអញ្ចឹងដើម្បីមើលគឺយើងរកមួយណាជាប្រធាននៃប្រយោគហ្នឹងបាទអញ្ចឹងប្រធាននៃប្រយោគទី1គឺថ្នាំណាអឿនកន្លែងនេះណាបាទអញ្ចឹងខាបាទអញ្ចឹងភាកច្រើនបាទថ្នាំភាកច្រើនហ្នឹងគឺមានរសជាតិល្វីងបាទអញ្ចឹងខាអញ្ចឹងមានលេខ1និងលេខលេខ2បន្តមកទៀតបាទយើងមើលបន្ទាប់ពីខាទៅមានថាថា 이 때문에 បាទបន្តមកទៀតរ៉ា 어린이 បាទអញ្ចឹងអ្វីដែលត្រឹមត្រូវគឺថាណាបាទថ្នាំភាគច្រើនគឺមានរសជាតិល្វីងដោយសារតែបែបហ្នឹងដោយសារតែថ្នាំវាល្វីងហ្នឹងហើយអីគេបាទក្មេងជាទូទៅគឺមិនចង់លេបថ្នាំទេណាបាទមិនថាគាត់ស្អប់ស្អប់ថ្នាំមិនថាគាត់ចង់ញ៉ាំថ្នាំទេបាទបន្តមកទៀតណាបាទបន្តមកទៀតណា 그래서 아이들이 자주 먹는 약은 달게 만듭니다. ហេតុដូច្នេះហើយបាទគឺគេធ្វើថ្នាំមានរសជាតិផ្អែមសម្រាប់ក្មេងៗញ៉ាំណាបាទបន្តមកទៀតគឺរ៉ាបាទដោយសារតែមូលហេតុនេះហើយបានជាថ្នាំផ្ដាសាយសម្រាប់ក្មេងៗគឺមានរសជាតិផ្អែមណាបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយលេខ1 1번 ណា